បងប្អូនបាទថ្ងៃនេះគឺយើងមានរឿងនិយាយគ្នាទាក់ទងជាមួយនឹងប្រដាល់គុណខ្មែរបាទរបស់យើងតែម្ដងអញ្ចឹងយើងដឹងហើយថាកាលពីយុគមុននេះគឺមានការប្រកួតនៅក្នុងកម្មវិធីក្រុតគុណខ្មែររបស់ទូតទូជាតនៃកម្ពុជាឬយើងហៅកាត់ថាតតកនោះគឺការប៉ះគ្នារវាងកីឡាករឈឿងល្វីបាទជាមួយនឹងបាទអ្នកលេងឆ្លងដែនមកពីប្រទេសថៃបាទសាមីបាន់ច្មៃហើយគាត់នឹងក៏ជាកូនសិស្សរបស់កីឡាករប៊ូខៅផ្ដាល់តែម្ដងនៅក្នុងការប្រកួត ការប្រយុទ្ធមិននេះគឺមានរហូតដល់ទៅ5ទឹកបងប្អូនមិនមែន3ទឹកធម្មតានោះទេប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងទឹកទី1ទឹកទី2បាទសូម្បីតែទឹកទី3ក៏ដោយគឺកីឡាករជើងល្បីរបស់យើងបាទក្របសង្កត់ទៅលើកីឡាករសាមីប៊ិនជាមេកនឹងវាស្ទើរតែ80ទៅ90%ទៅហើយបងប្អូនបាទចូលដល់ទឹកទី3ណាស់បាទចូលទឹកទី3កីឡាករបាទសាមីប៊ិនជាមេករាប់រហូតដល់ទៅ2ដង ប៉ុន្តែអ្វីដែលគួរអាចបរំអ្វីដែលធ្វើឲ្យបាអ្នកគមត្រវិស័យបាប្រដាល់នៅប្រទេសកម្ពុជារបស់យើងមិនសบายចិត្តមិនអស់ចិត្តនឹងមានការខឹងសម្បានោះគឺអញ្ញាកណ្ដាលបាដែលមានឈ្មោះថាលោកជីរិតដែលជាអ្នកបា ការศึกនេះក្នុងការប្រកួតនោះបាទកីឡាករសាមីប៊ិនជេម៉េកត្រូវបានកីឡាករជើងល្បីវាយឡង់បាទលេឡឺលែងដងមុខលៃនឹងក្រៅតទៅហើយប៉ុន្តែគាត់នៅរះសារចំហនៅក្នុងពេលដែលកីឡាករសាមីប៊ិនជេម៉េកគាត់រះសារចំហបាទជើងល្បីព្យាយាមទៅតាមផ្ដាច់តែម្ដងអវ័យដែលគួរអាចអារម្មណ៍គឺលោកជារិទ្ធគាត់បានទៅកាត់សង្វាក់ការវាយផ្ដាច់របស់កីឡាករជើងល្បីទាំងដែរកីឡាករសាមីប៊ិនជេម៉េកនៅឆបងប្អូនមិនមែនដូចពិធីការគាត់និយាយថាបាទ បាទដួលហាមថែមអូខេអានឹងត្រូវបាទដួលហាមថែមប៉ុន្តែនេះកីឡាករសាមីប៊ិនចំមៃគាត់មិនទាន់ដួលទេគាត់នៅរក្សាចំហោហេតុអ្វីមិនអោយកីឡាករឈឿងល្វីបាទផ្ដាច់ទៅលើកីឡាករសាមីប៊ិនចំមៃបាទនេះសំណួរនេះគឺយើងចង់សួរទៅកាន់លោកជារិទ្ធបាទសិនជាលោកបានមើលវីដេអូបាទក៏ជិះបានស្ដាប់នៅមតិឫគុណរបស់អ្នកគ្រប់ត្រួតវិស័យបដកម្ពុជាសូមលោកធ្វើការបបស្រាយអោយលឿនបាទរហ័សជាងទីបំផុតកុំទុកយូរអោយសោះ បាទកុំតូចយុវសាសព្រោះរឿងនេះគឺវាប៉ះពាល់បាទដល់គុណខ្មែរយើងខ្លាំងមែនតើបាទស្របពេលដែលឈឿនល្បីគាត់បាទខំវៃបាទដើម្បីផ្ដាច់ទៅលើក ලා ករសមីប៊ុនចមេកបាទជាមកគាត់ពាក្យកដាលទីបងប្អូនបាទកាលនេះនោះគឺបាទសំបីតែយើងទាំងអស់គ្នាបាទសំបីតែខ្ញុំនឹងក៏មិនមានការបិញចាត់ទៅលើអាញាកដាលរូបនោះដែរបាទអញ្ចឹងបាទតកតងជាមួយនឹងរឿងមួយនេះយើងមិនទាន់ថាដឹងថាតើខុសឬក៏ត្រូវនោះទេគាត់តែយើងចង់ឲ្យលោកជារិត បាទដែលជាអាជ្ញាកដានេះគាត់ចេញមកបកស្រាយថាហេតុអ្វីបានជាគាត់កាត់សង្វាក់ទៅលើកីឡាករឈឿងល្វីបានទៅពេលដែលឈឿងល្វីរកផ្ដាច់ទៅលើកីឡាករសមីបេនចាមិចនៅលើបណ្ដាញសង្គម Facebook គឺមានបងប្អូនយើងច្រើនមែនទែនបានមើលចេះមែនទែនយប់ថាបាទនៅពេលដែលបាទលោកជីរិទ្ធនេះគាត់នេះតើកីឡាករសមីបេនចាមិចបានដួលលើលើដីហើយឬនៅ បាទទើបមិនអោយកីឡាករជើងល្បីផ្ដាច់មួយទៀតគាត់បានលើកឡើងថាការប៉ះជាមួយនឹងធឿនធិរាក៏អញ្ចឹងដែរបាទឈឿនសាមីប៊ិនចមឹកនេះបានដួលលុតចង្កងនៅលើរែងទៅហើយបាទប៉ុន្តែលោកអាញាកណ្ដាលជីរិតនេះដ៏ដដែលគាត់បានមកប្រមាណទៅលើកីឡាករធឿនធិរានឹងមិនបានរອບទៅលើកីឡាករសាមីប៊ិនចមឹកដែលកំពុងតែបាទលុតចង្កងនៅលើរែងនោះទេបងប្អូនអញ្ចឹង គឺមានរឿងនេះកាក់ឡើងច្រើនដងហើយបាទរឿងមិនប្រកដីនេះច្រើនដងហើយสําหรับលោកជីរិតបាទនៅពេលដែលកីឡាករសមីបัญជមេកវៃណាបងប្អូនហើយតាក់តងជាមួយនឹងរឿងមួយនេះផងដែរបាទលោកឧកញ៉ាស្រីចន្ទនក៏គាត់មិនមានការពេញចិត្តដែរហើយលោកបានលើកឡើងបាទតាក់តងជាមួយនឹងការប្រដាល់កោពុយមាញ់យ៉ាងដូចនេះថាក្រោយចប់ការប្រកួតរបស់កីឡាករជើងល្បីនិងកីឡាករថៃក្នុងនាមជាអនុប្រធានសាព័ន្ធប្រដាល់គុណខ្មែរខ្ញុំពិតជាមិនអាចទទួលយកការរៀបចំកម្មវិធីនេះបាននោះទេហើយមូលហេតុនោះគឺទីមួយ ហើយនៅ៣បានជាការប្រកួត7គូប្រកួតតែ៣ទឹកទេតែបែរជាការប្រកួតរបស់ជើងល្បីត្រូវប្រកួតរហូតដល់ទៅ5ទឹកទៅវិញទី2ជើងល្បីត្រូវផ្ដាច់កីឡាករថៃនៅទឹកទី3ហើយនៅ៣អញ្ញាកណ្ដាលបែរជាជួយទប់ខាងថៃឲ្យមិនអោយជើងល្បីវាយផ្ដាច់បែបនេះទៅវិញទី3 ហេតុអ្វីបានជានៅសល់ត្រឹមជាង20ថ្ងៃដល់ស៊ីហ្គេមបែរជារៀបចំការប្រកួតអន្តរជាតិបែបនេះចំពោះខុសកីឡាករតារាណាជាអ្នកទទួលខុសត្រូវស៊ីហ្គេមគឺជាមុខមាត់ប្រទេសជាតិទាំងមូលពលគឺកីឡាករមិនអាចមានបញ្ហាអ្វីឡើយមុនពេលដល់ការប្រកួតស៊ីហ្គេមខាងមុខនេះខ្ញុំពិតជាឆ្ងល់មិនអាចស្រាយចម្ងល់មួយនេះបានឡើយអាស្រ័យហេតុមួយនេះសូមលោកលោកនារីប្រកួតកម្មវិធីមេតាឆ្លើយតបផងសូមអគុណស្របពេលជាមួយគ្នានេះដែរក្រន្ធតែជាម្ចាស់របស់ខ្ញុំតែប៉ុណ្ណោះបើសិនជាមានការខុសតួសូមបងប្អូនមេតាអធិស្ បាទបងប្អូនយល់យ៉ាងណាដែរសូមបងប្អូនបញ្ចេញមតិខមមិននៅខាងក្រោមផុសមួយនេះដោយក្តីគោរពនិងស្រឡាញ់ពីខ្ញុំស្រីចន្ទថនបាទនេះគឺជាការលើកឡើងរបស់លោកអញ្ញាស្រីចន្ទថនតាក់ទងជាមួយនឹងការប្រកួតការប្រយុទ្ធមិនដែលមានភាពមិនប្រក្រតីតើលោកអញ្ញាកណ្ដាលបាទគឺលោកជារដ្ឋតែម្ដងហើយជិតដល់នឹង SEA Game ឆ្នាំ2023ទៀតឥឡូវជឿនល្វីបាទត្រូវរបូ បាទផ្លូវរបស់គាត់នៅពេលដែលកីឡាករសមីបัญចមែកទាត់ទាត់ទាត់រហូតដល់ជឿនល្វីទៅឡៃរួចតាមម្ដងបងប្អូននៅក្នុងទឹកទី4ចុះបងប្អូនបាទអាចធ្វើការបញ្ចេញមតិយោបល់នៅក្នុងវីដេអូនេះបានតាក់តងជាមួយនឹងលោកអាញាកណ្ដាលបាទថាតើវាយ៉ាងណាយ៉ាងណីបាទមចេញមតិនៅខាងក្រោមវីដេអូនេះណាហើយយើងនៅសង្ឃឹមថាលោកជារិទ្ធដែលជាអាញាកណ្ដាលនៅក្នុងការប្រគួតនោះលោកនឹងចេញមកបកស្រាយឲ្យបានឆាប់រហ័សតាមដែលអាចធ្វើទៅបានពីព្រោះនេះមិនមែនជារឿងបាទធម្មតាធម្មតានោះ បាទអញ្ចឹងសូមលោកធ្វើការចេញមកបកស្រាយហើយបានឆាប់រหัสតាមដែលអាចធ្វើទៅបានអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុណបាទស៊ីយើងនឹងជួបគ្នានៅព័ត៌មានក្រោយក្រោយទៀតបាទជម្រាបលាបងប្អូន